ជាជំនួសមិនបានការព្រោះលោកថាគ្មានច្បាប់ណាមួយចែងថារដ្ឋសភាត្រូវជជែកជាមួយគណៈបកគ្មានសំឡេងនៅក្នុងសភានោះទេលោកថាបើលេខនេះគ្មានការទាំងបួនស្នើជួបក្នុងនាមជាប្រជាពលរដ្ឋគឺអាចទៅរួចក៏ប៉ុន្តែទៀត